បាទជំរាបសួរថាបងម៉ែបងប្អូនជាពិសេសគឺបងប្អូនដែលជាអ្នកលក់នៅអចលនៈទ្រព្យថ្ងៃនេះគឺខ្ញុំសូមចែកកម្លែងអំពីបទពិសោធន៍ទៅនឹងចំណេះដឹងបន្តិចតួចដែលពាក់ព័ន្ធជាមួយនឹងការលក់ថាតើគុណលក់ឲ្យអតិថិជនបែបណាបន្តទៀតនៅពេលដែលយើងលក់ឲ្យអតិថិជនដែលយើងស្គាល់ពីមុនមកនឹងអស់ហើយអានឹងហើយគឺជាចំណុចមួយគឺជាបញ្ហាមួយបងប្អូនមួយចំនួនគឺតែតែគិតពិចារណាថាមូលហេតុអីលក់យូរទៅរកអតិថិជនមកលក់បន្តទៀតអត់មានបើនិយាយចំគឺថ្ងៃនេះគឺខ្ញុំសូមបែងចែកនៃការលក់នេះគឺមាន3ប្រភេទការលក់នេះមាន3ប្រភេទគឺ3ដំណាក់កាលដំណាក់កាលទី1គឺដំណាក់កាលដំបូងដំណាក់កាលដំបូងនោះគឺបើន័យថាលក់បានដូចជាយើងលក់នៅដីឡូឬប្រទេសតូវេខ្ញុំឧទាហរណ៍ជាក់ស្ដែងហ្មងលក់ដីឡូដំណាក់កាលដំបូងលក់បានដោយសារតែមិត្តភក្តិសាច់ញាតិបងប្អូនសាច់ឈាមសាច់ថ្លៃគឺលក់បានហើយបានតពីមិត្តភក្តិសាច់ញាតិបងប្អូនតមកទៀតនៅពេលណែដែលបងប្អូនលក់អុយពួកគាត់អស់ពួកគាត់ជួយទីយើងអស់ហើយរួចហើយតើដំណាក់កាលកណ្ដាលគឺជាដំណាក់កាលដែលពិបាកបំផុតតើបងប្អូនគួរទៅលក់ឲ្យបែបណាទៀតបងប្អូនគួរទៅលក់ឲ្យបែបណាទៀតលក់បែបណាទៀតដើម្បីនឹងលក់ផលបានគឺពិបាកបំផុតនឹងហើយគឺជាដំណាក់កាលកណ្ដាលនៅពេលណាដែលសាច់ឈាមសាច់ថ្លៃមិត្តភក្តិបងប្អូនដែលជួយទីហើយជួយណែនាំមកឲ្យហោះហើយគឺយើងពិបាករកអតិថិជនថ្មីពិបាកសេពទុកអតិថិជនថ្មីពិបាករកមិត្តភក្តិថ្មីហើយការដែលទំនាក់ទំនងថ្មីគឺវាត្រូវការចំណាយពេលហើយពេលខ្លះពួកគាត់ឃើញយើងសភាពរៀបសារមនុស្សដែលមានមនោសញ្ចេតនាពួកគាត់ចេះគប់យើងបែរមើលយើងឃើញយើងទៅពួកគាត់ឆ្លៃយើងពួកគាត់ចាប់ដើមទុកចិត្តយើងបានលឿនពេលខ្លះអ្នកខ្លះគឺគាត់ពិបាកក្នុងការទំនាក់ទំនងគាត់អត់មានវិធីសាស្ត្រដើម្បីទំនាក់ទំនងអតិថិជនគាត់អត់បានថាគាត់ខ្សោយក្នុងការទំនាក់ទំនងអញ្ចឹងអត់ហ៊ាននិយាយជំរុញគេទេអត់ហ៊ានបង្ហាញខ្លួនថាខ្លួនជាអ្នកលក់ទេពេលនេះគឺជាដំណាក់កាលដែលកំពុងតែពិបាកមែនទែនហើយអ្នកដែលចលនៅអាចំនួនកណ្ដាលហ្នឹងណាអ្នកដែលលក់ចលដាក់ត្រកមួយចំនួនឲ្យចលទៅហ្នឹងគឺដោយសារតែលក់នៅផលិតផលក៏ដោយសេវាកម្មក៏ដោយឲ្យតែលក់បានដល់ដំណាក់កាលកណ្ដាលហើយគឺចាប់ដើមបាក់ទឹកចិត្តចាប់ដើមចលចាប់ដើមចលកាយងារគិតថាអូលក់យូរប្រអតិថិជនទីលែងហើយដៃលក់ដូចគ្នាទាំងបីដូចគ្នាតែតែមានអ្នកទិញមួយចំនួនអត់ភ្នាក់ងារអ្នកលក់មួយចំនួនណាក៏តែងតែប្រើពាក្យភាសាថាអូលក់យូរលែងប្រអតិថិជនដើម្បីនឹងទិញអត់ឃើញលែងមានប៉ុន្តែសួរវិញមូលហេតុអីណាដល់តែគេលក់បានហើយមូលហេតុអីគម្រោងដែលចេញមកគម្រោងណាក៏លក់អត់មកគម្រោងអត់មួយគម្រោងអត់មួយគម្រោងរហូតតាំងពីឆ្នាំ2013 14 15ដល់ឆ្នាំ2019នេះគម្រោងចេញមកអត់គម្រោងចេញមកអត់ប៉ុន្តែអ្នកលក់មួយចំនួននៅប្រើតែភាសាតែលក់យូរតែមានអតិថិជនមកទិញលក់យូរអត់អតិថិជនលក់យូរឃើញតែភ្នាក់ងារខ្លួនឯងនេះគឺជាចំណុចដែលបាក់ទឹកចិត្តគេហៅថាភាសានៃបាក់ទឹកចិត្តបងប្អូនតាមសង្កេតមកទៅតាំងខ្លួនឯងផ្ទាល់ក៏ដោយនៅពេលណាដែលបងប្អូនប្រើភាសាបែបនេះគឺជាភាសាដល់ដំណាក់កាលកណ្ដាលប្រសិនបើបងប្អូនអត់តស៊ូអាដំណាក់កាលកណ្ដាលនេះទេអត់ប្រងអភិវឌ្ឍខ្លួនឯងដើម្បីឲ្យជោគជ័យទេដ
ដើម្បីឲ្យមានចំណេះដឹងច្រើនទេដើម្បីឲ្យខ្លាយទៅជាអ្នកជំនាញនោះទេដំណាក់កាលក្រោយគឺបងប្អូនអាចបោះបង់ចោលច្រើនមានអ្នកដែលបោះបង់ចោលច្រើនហេតុនេះខ្ញុំចង់សូមធ្វើការលើកទឹកចិត្តដល់បងប្អូនដើម្បីនឹងឲ្យបងប្អូនឈានទៅដល់ចំណុចកំពូលចំណុចកំពូលមួយទៀតដែលខ្ញុំថាមានបីចំណុចហ្នឹងឥឡូវខ្ញុំសូមញែកអំពីចំណុចកំពូលមួយទៀតនៅលើពិភពលោកអ្នកលោកច្រើនហើយអ្នកលោកដែលមានតម្លៃខ្លាំងបំផុតគឺអ្នកលោកនៅអចលនទ្រព្យហើយលោកនៅសេវាកម្មលោកនៅផលិតផលមានបុគ្គលជោគជ័យច្រើនមែនតើហើយខ្លាំងជាគូអ្នកលោកទៀតផងខ្លាំងជាស្ដេចគូទៀតផងនឹងហើយគឺជាចំណុចកំពូលរបស់អ្នកលោកនៅពេលដែលយើងដើរដល់ចំណុចកណ្ដាលបើយើងអត់ស៊ូអត់បានទេចំណុចកំពូលក៏យើងដើរអត់ដល់ហើយនៅពេលណាដែលយើងដើរដល់ចំណុចកំពូលយើងមានគ្រប់យ៉ាងហើយមានទាំងជាប្រយោជន៍មានទាំងបុកងាត់មានទាំងកេរឈ្មោះមានទាំងផ្ទះមានទាំងលុយមានទាំងឡានមានទាំងវិឡាមានគ្រប់យ៉ាងហើយនៅពេលណាដែលយើងលើកដល់ចំណុចកំពូលនៅពេលនោះមានអតិថិជនទៀតផងជាពិសេសអតិថិជនមានឯងតែមកនៅពេលណាដែលយើងប្រកាសគម្រោងចេញមួយមកឧទាហរណ៍ដូចជាដីឡូ1000ឡូផ្ទះវែង500ខ្នងឬ5000វែងពេលដែលប្រកាសចេញមកពុំមួយខែលក់បាត់មួយខែលក់បាត់នៅពេលដែលយើងលក់ដល់ចំណុចកំពូលគឺបែបហ្នឹងតួយ៉ាងនៅពេលដែលយើងដូចឧទាហរណ៍ដែលថាជិះនាក់ងារយើងអត់មានជាម្ចាស់គម្រោងទេនៅពេលណាដែលយើងលក់ដល់ចំណុចកំពូលមានជាប្រយោជន៍ទៀតហើយនៅពេលដែលបងប្អូនក្រត់ដេកត្រឹមតែដេកនៅលើសាឡុងឬដេកលើក្រែឬអង្គុយញ៉ាំកាហ្វេលេងហ្នឹងគេទេមកទូរស័ព្ទតាមមកក្រែងថាអាឡូបាទជួយសួរអូនមាននៅដីអូដីលោនៅកន្លែងណាឬមកទេឲ្យនៅកន្លែងណាអរែងអាចនាំបងណែនាំបងមកទៅមើលមានវិទ្យាសាស្ត្រញាតបងប្អូនមានគេចង់បានអញ្ចឹងនឹងគឺជាប្រិយបញ្ជាប្រិយភាពរបស់យើងមានឯងពេលដែលយើងគ្រាន់តែលើកទូរស័ព្ទមកក្រែងពួកគាត់មកមើលគម្រោងពួកគាត់ទិញគ្នាព្រោះយើងសាងបានទំនុកចិត្តសាងបានជាប្រិយភាពសាងបានគេជួយសាងបានគ្រប់យ៉ាងអ្នកណាមិនទុកចិត្តយើងអ្នកណាមិនផ្ដល់តម្លៃឲ្យយើងហេតុនេះប្រសិនបើបងប្អូនជាអ្នកលក់គឺខ្ញុំមាន3ចំណុចនេះដើម្បីនឹងចែកចំណ័យដល់បងប្អូនហើយបងប្អូនគិតទៅសាកមើលថាតើអ្វីដែលខ្ញុំនិយាយនេះវាត្រឹមត្រូវដែរឬអត់វាអាចនឹងថាជាចំណែកមួយដើម្បីលើកទឹកចិត្តដល់បងប្អូនដែរអ្នកលក់ដែរឬអត់ខ្ញុំជឿមានបងប្អូនច្រើនណាស់ដែលបាក់ទឹកចិត្តហើយបោះបង់ការលក់ចោលនៅពេលដែលបងប្អូនដើរឆ្ងាយពីការលក់ពេលនោះគឺបងប្អូនចាប់ដល់គិតថាការលក់មួយគឺពិបាកអត់ចេះលក់ទេពិបាកណាស់លក់មួយខែរងលុយច្រើនឃើញផងលក់ដីលោ4ខែ5ខែលក់តាមម្លោមិនចេញលក់អត់បានទីខ្លះបងប្អូនអាចនឹងគិតមិនទាន់យល់ដល់ចំណុចមួយដែរបងប្អូនគិតទេនៅពេលខ្លះបងប្អូនគួរតែសិក្សាពីខ្លួនឯងឲ្យច្បាស់នៅពេលនោះគឺបងប្អូនឃើញបញ្ហាទាំងឡាយដែលកើតឡើងចំពោះខ្លួនឯងហើយនឹងឯថាវីដេអូរបស់ខ្ញុំគឺខ្ញុំមាន3ចំណុចនឹងសូមបងប្អូនចងចាំថាដំណាក់កាលដំបូងគឺជាដំណាក់កាលដែលបងប្អូនគួរតែសិក្សារៀនសូត្រលក់ទៅតាមអ្វីដែលខ្លួនឯងមានលក់ទៅតាមលទ្ធភាពដែលខ្លួនឯងមានទៅដំណាក់កាលកណ្ដាលគឺបងប្អូនត្រូវតែប្រឹងខ្លួនឯងអភិវ
ោះវាជាដំណាក់កាលមួយដែលដំណាក់កាលស្លាប់រួមដំណាក់កាលបោះបង់ហើយនឹងដំណាក់កាលតទៅដំណាក់កាលកណ្ដាលនេះគឺជាដំណាក់កាលដែលពិបាកបំផុតសម្រាប់អ្នកលោកវាគឺជារលាំងដែកមួយសម្រាប់ឲ្យយើងគោះរលើចំណុចទី3គឺជាចំណុចដែលយើងជោគជ័យគឺជាកំពូលអ្នកលោកនៅពេលដែលយើងតស៊ូជាមួយកណ្ដាលបានយើងដើរឡើងទៅដល់ចំណុចកំពូលនេះអ្នកលោកនៅពេលនោះអ្វីៗគ្រប់សពបែបយ៉ាងទាំងអស់នឹងអាចនឹងចូលជាមួយនឹងយើងយើងអាចនឹងបានលទ្ធផលល្អនៅពេលដែលយើងខ្លាចទៅជាកំពូលអ្នកលោកបាទសូមអរគុណហើយនឹងសូមជម្រាបលាតែសូមកុំភ្លេចជួយ subscribe my channel របស់ខ្ញុំផងប្រសិនបើបងប្អូនគិតថា channel របស់ខ្ញុំសំដីដែលខ្ញុំនិយាយទៅវាល្អសូមជួយ subscribe និងជួយ share បន្តិចនេះទៅជូនទៅដល់បងប្អូនដែលកំពុងទទួលនៅផលិតផលនៅសេវាកម្មឬនៅអចលនទ្រព្យផងបាទសូម